បាទបងប្អូនអើយមកដល់កន្លែងថ្មីនេះនៅបាត់ដំបងយើងនេះមកលើកទី3ហើយបាត់ដំបងខ្ញុំមកលើកទី3ហើយតែមកលើកនេះមកធ្វើត្រង់ទាត្រីចំវិញយកចាប់ភ្លោះកន្លែងគេអានេះមានកន្លែងគេចាំត្រីនេះបាទបាទនេះក៏មានកន្លែងគេចាំដែរតែពូ ទូឃើញច្បាំងថាគេនោះមានថ្មីតែបេះដូងមួយនេះកាត់មិនដាច់ពីថ្លៃដួងភាំងក្តីអូនប្រគល់ឲ្យគេអងហើយ